ការបង្កើតនៅឡនដល់សម្រាប់ការសាងសង់នៅកន្លែងនេះតែការបង្កើតនៅសួនដំណាំការដាំដើមឈើនិងសកម្មភាពមួយចំនួនផ្សេងទៀតលើពីនេះទៅទៀតពួកខ្ញុំនឹងបង្រៀនគ្នាឲ្យចេះប្រើប្រាស់នៅបង្គន់អនាម័យឲ្យបានត្រឹមត្រូវជំនួយលើកទឹកចិត្តពួកគាត់ឲ្យស្រឡាញ់និងថែទាំបរិស្ថានតាមរយៈសកម្មភាពអស់ទាំងនេះក៏បានទៅទីនោះនឹងទទួលបាននៅអនាម័យល្អបរិស្ថានល្អជាមួយនឹងការអប់រំ ដូច្នេះបើសិនមានបងប្អូនណាមានចំណារអារម្មណ៍នៅក្នុងការចូលជាមួយនិធិមានដូចជាថាវិការឬសម្ភារៈផ្សេងៗអាចទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលមាននៅលើអេក្រង់ហើយសម្រាប់ព័ត៌មានបន្ថែមសូមចូលទៅកាន់ Facebook Page របស់យើងខ្ញុំដែលមានឈ្មោះថា Green and Clean Campus សូមអរគុណសូមជម្រាបលា